Hi everyone, you're so welcome again today. អ្នកគ្នាពួកយើងពិតជារំភើបមែនទែនដែលមានអ្នកគ្នានៅទីនេះជាមួយពួកយើង Today we're going to finish the second part of the 101 course. ថ្ងៃនេះពួកយើងនឹងបញ្ចប់ផ្នែកទី2របស់ Freedom Church 101 របស់ពួកយើង And as you know, the second part of our Freedom Church 101 course is all about our DNA. ហើយអ្នកគ្នាបានដឹងហើយផ្នែកទី2ធំនេះគឺនិយាយអំពី DNA សុទ្ធសាធហ្មង Knowing the Freedom DNA is important if you want to join our church. ការដែលស្គាល់ Freedom DNA វាមានសារៈសំខាន់ក្នុងការចូលរួមក្រុមជំនុំរបស់ពួកយើង And we have 12 key values, and it's important when you belong to our family that you know what we stand for. ហើយពួកយើងមានគន្លឹះទាំង12ជា DNA ទាំង12នៅក្នុងក្រុមជំនុំសេរីភាពហើយវាសំខាន់សម្រាប់អ្នកទាំងអស់គ្នាដែលចូលជាផ្នែកនៃក្រុមជំនុំសេរីភាពដែលយល់ថាក្រុមជំនុំសេរីភាពប្រកាន់ភ្ជាប់ទៅលើអ្វី So, are you ready for the teaching of our last two DNA? ដូច្នេះតើអ្នកគ្នារួចរាល់ហើយនៅដើម្បីចូលទៅកាន់មេរៀនចុងក្រោយនៃ DNA 2របស់ពួកយើង Here we go. តោះយើង សួស្តីអ្នកទាំងអស់គ្នាយើងពិតជារំភើបខ្លាំងមែនតើសម្រាប់សប្តាហ៍ចុងក្រោយនៅក្នុងស៊េរី DNA របស់ពួកយើងហើយនៅក្នុងថ្ងៃនេះផងដែរយើងនឹងនាំអ្នកទាំងអស់គ្នាចូលទៅមើល DNA 2ចុងក្រោយដែលយើងមាន Yes, hello everyone. I'm so excited for the last week of our DNA series. Today, I'm going to bring you to the last two DNA. ដូច្នេះពេលនេះយើងចង់នាំអ្នកទាំងអស់គ្នាចូលទៅមើល DNA ទី1របស់ពួកយើង So now, we are going to bring everyone to the first DNA. គ្រប់យ៉ាងគឺជាកាដូ Yes, so everything is a gift. ដូច្នេះឥឡូវដើម្បីឲ្យកាន់តែច្បាស់ជាងនេះទៅទៀតយើងនឹងនាំអ្នកទាំងអស់គ្នាចូលទៅមើលនិយមន័យនៅអត្ថន័យនៃ DNA របស់ពួកយើងទាំងអស់គ្នា So to make it more clear, we will bring you all to see all the definition of this DNA. យើងអបអរដោយអស់ពីចិត្តនិងដឹងគុណជានិច្ចយើងបោះបង់ភាពស្រណុកសុខស្រួលនិងទៀមទាដើម្បីការដឹងគុណពោពេញក្នុងយើងសម្រាប់ព្រះជាម្ចាស់សម្រាប់ជីវិតរបស់យើងនិងសម្រាប់អ្នកដទៃការដឹងគុណតែងតែផ្ដល់ឲ្យនៅសេចក្តីអំណរនិងធ្វើឲ្យជីវិតយើងស្រស់បំព្រង We intentionally celebrate and give thanks. We shake off complacency and entitlement to overflow the gratitude for the God, our lives, and one another. Practicing thankfulness give us a joy that will sustain us. ការប៉ះទៅគឺងាយស្រួលខ្លាំងមែនតើនៅពេលដែលយើងធ្វើការដឹងគុណនៅក្នុងជីវិតរបស់យើងនៅក្នុងកលៈទេសៈដែលយើងបានជួបរឿងដែលល្អៗ Actually, it's very good things that we always be grateful to our life and full of the good thing. ប៉ុន្តែតើយើងនឹងនៅតែអបអរសាទរនឹងមានការដឹងគុណដែរឬទេនៅពេលដែលយើងនៅក្នុងកលៈទេសៈនិងពេលវេលាដែលលំបាក But will we still celebrate and be grateful when you are in a difficult time? ខ្ញុំនៅចាំបានសម្រាប់ពេលវេលាមួយដែលពួកយើងបានជួបខ្ញុំហើយនឹងចេដិននៅក្នុងរដូវកាលមួយដែលមានការប្រកួតប្រជែងដែលពួកយើងត្រូវប្រឈមមុខជាមួយនឹងបញ្ហាហិរញ្ញវត្ថុនៅក្នុងគ្រួសាររបស់យើង Yeah, I still remember a time in my life with Jaden. It was so challenging with our financial management in our family. ហើយនៅពេលនោះពួកយើងបានធ្វើការអធិដ្ឋានជាមួយគ្នា So at that time we was pray together. ហើយខ្ញុំពិតជាចាប់អារម្មណ៍ជាមួយនឹងពាក្យអធិដ្ឋានរបស់ចេដិនខ្លាំងមែនទែន And I was so interested with the prayer of Jaden. នៅពេលហ្នឹងគាត់បានអធិដ្ឋានទៅកាន់ព្រះអង្គម្ចាស់ថាព្រះអង្គម្ចាស់គុណអរព្រះគុណទ្រង់ខ្លាំងមែនទែនដែលពេលនេះកូនបានខ្វះខាតនៅលុយកាក់របស់កូនប៉ុន្តែកូនបានពោពេញទៅដោយព្រះវិញ្ញាណដ៏បរិសុទ្ធរបស់ទ្រង់នៅក្នុងជីវិតរបស់កូន Even thought I'm short of the money now, but I'm still full with the Holy Spirit. អ្នកទាំងអស់គ្នានៅពេលហ្នឹងខ្ញុំឈប់អធិដ្ឋានហើយខ្ញុំសោចហ្មង Everyone, at the moment I just stopped my prayer and just laughed at him. ហើយនៅក្នុងព្រលឹងរបស់ខ្ញុំគឺពោពេញទៅដោយអំណរខ្លាំងហ្មង And in my body is really full of joy. ខ្ញុំពិតជាសរសើរគាត់ខ្លាំងមែនតើនៅក្នុងកលៈទេសៈមួយដែលតានតឹងមែនតើសម្រាប់បញ្ហាហិរញ្ញវត្ថុនៅក្នុងគ្រួសាររបស់យើងប៉ុន្តែគាត់នៅតែអាចរកពាក្យអរព្រះគុណទៅកាន់ព្រះជាម្ចាស់ទោះបីជាពួកយើងកំពុងតែស្ថិតនៅក្នុងរដូវកាលដ៏ប្រកួតប្រជែងខ្លាំងមែនតើសម្រាប់ហិរញ្ញវត្ថុរបស់ពួកយើង Yeah, but I was so amazed that he could still find the word to thank the God at that time. អ្នកទាំងអស់គ្នាមានរឿងមួយទៀតដែលខ្ញុំបានជួបកាលពីប្រហែលឆ្នាំមុនណានៅពេលដែលខ្ញុំគឺជាអ្នកដឹកនាំតាមផ្នែកម្នាក់នៅក្នុងក្រុមជំនុំរបស់ពួកយើងដែលគេហៅថាជាក្រុមស្វាគមន៍
Yeah, I also remember another thing, everyone. A few years ago, I was the area leader as a host team and as a leader. នៅក្នុងថ្ងៃអាទិត្យមួយដែលខ្ញុំកំពុងតែត្រៀមខ្លួនក៏ដូចជាត្រៀមក្រុមរបស់ពួកយើងទាំងមូលនៅក្នុងការស្វាគមន៍មនុស្សដែលមកកាន់ក្រុមជំនុំរបស់ពួកយើងនៅពេលនោះខ្ញុំបានទទួលបានទូរស័ព្ទដោយសមាជិកក្រុមរបស់ខ្ញុំបានខលមកខ្ញុំបានទេមកខ្ញុំហើយប្រាប់ថាវេលាខ្ញុំប្រហែលជានឹងយឺតហើយនៅព្រឹកនេះដោយសារតែពេលដែលខ្ញុំចេញពីផ្ទះមកខ្ញុំបានជួបគ្រោះថ្នាក់ចរាចរណ៍មានបុរសម្នាក់ដែលគាត់បើកម៉ូតូមកបុកម៉ូតូខ្ញុំហើយខ្ញុំប៉ើងចេញពីម៉ូតូហ្មង Yes, one Sunday morning, I was about to start the serving, but one of our member called me and tell me that I got an accident. នៅពេលហ្នឹងខ្ញុំបានសួរទៅគាត់វិញថាចុះអ្នកឯងមកចាស់អ្នកមានបញ្ហាធ្ងន់ធ្ងរអីមែនទេ And at that time, I asked her, "How are you? Are you fine now?" ពេលហ្នឹងគាត់បាននិយាយបន្តទៀតថាវេលាខ្ញុំពិតជាអរគុណខ្លាំងមែនតើដែលម៉ូតូបានបុកខ្ញុំឡើងប៉ើងប៉ុន្តែខ្ញុំនៅតែមានជីវិតខ្ញុំអត់ទាន់ស្លាប់នៅឡើយ Yeah, while I was thinking, she continued talking to me that, "Wolea, I really thank to the God that the motor crushed me, but I still not die." វ៉ាវអ្នកទាំងអស់គ្នាគាត់ពោពេញទៅដោយអត្តចរិតនៅការដឹងគុណទោះបីជាគាត់នៅក្នុងស្ថានភាពដែលមើលទៅដូចជាមិនសំណាងល្អតែគាត់នៅតែអាចថ្វាយការសរសើរនិងការដឹងគុណទៅកាន់ព្រះជាម្ចាស់ Wow, she was so grateful attitude. Even she got accident, but she still have a grateful to the God. ដូច្នេះខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាបានដឹងថាចូលនាំគ្នាចូលទៅតាមទ្វារព្រះដំណាក់របស់ព្រះអង្គដោយប្រើពាក្យសម្ងាត់អរព្រះគុណចូលនាំគ្នាចូលទៅក្នុងដំណាក់ក្នុងព្រះវិហារដោយពាក្យសរសើរដំកើងចូលសរសើរដំកើងព្រះអង្គចូលសរសើរដំកើងនាមរបស់ព្រះអង្គ In the Bible say, enter with the password, thank you. Make yourself at home, taking praise, thanks him and worship him. អ្នកទាំងអស់គ្នាការដឹងគុណទៅកាន់ព្រះជាម្ចាស់គឺជា password Everyone, be grateful to the God is the password. ខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាបានដឹងថាការដឹងគុណគឺជាជំរឿដ៏ល្អបំផុតប្រចាំថ្ងៃដែលយើងគួរតែមានអត្តចរិតនៅការដឹងគុណដោយដែលអ្នកបានឃើញនៅក្នុងគម្ពីរហើយស្រាប់មិញហើយថាការដឹងគុណគឺជា password នៅក្នុងជីវិតរបស់យើង Everyone, I just want to let you know that the grateful to the God is something that we need to do in daily as a daily choice, and we should have this attitude of gratitude in every day. នៅពេលដែលយើងជួបបញ្ហាហិរញ្ញវត្ថុនៅក្នុងគ្រួសាររបស់ពួកយើងពួកខ្ញុំទាំងពីរអ្នកជាមួយនឹងJadenអាចនឹងជ្រើសរើសរកការល្អរទាំជ្រើសរើសយកការបាក់ទឹកចិត្តហើយនឹងការខកចិត្ត Yeah, actually when we have the financial problem, we can choose the complaint, be discouraged or disappointment. ប៉ុន្តែយើងបានសម្រេចចិត្តមិនអនុញ្ញាតឲ្យការគិតទាំងអស់នោះរត់ចូលមកក្នុងផ្នត់គំនិតរបស់ពួកយើងឡើយ But I decide not to let all those thoughts enter to our life. ព្រោះយើងបានស្វែងរកឃើញថាការអនុញ្ញាតឲ្យអារម្មណ៍របស់យើងគិតទៅលើរឿងទាំងនោះវាមិនមែនជាដំណោះស្រាយនៅក្នុងការដោះស្រាយបញ្ហាដែលពួកយើងកំពុងតែប្រឈមមុខនោះឡើយ Yes, because I found that allowing our emotion to think about all these things is not the best solution to help us to get out from this trouble. យើងក៏មិនបានទទួលនៅការលើកទឹកចិត្តប៉ុន្តែមានតែធ្វើឲ្យយើងមានអារម្មណ៍ថាកាន់តែតានតឹងជាងមុននៅពេលដែលយើងផ្ដោតទៅលើបញ្ហានោះ It's not to encourage us, but we even feel more stress. ប៉ុន្តែខ្ញុំជាមួយនឹងJadenបានសម្រេចចិត្តចុចទៅលើបេតុង password គឺការដឹងគុណគ្រប់ពេលដែលយើងដឹងគុណទៅកាន់ព្រះជាម្ចាស់យើងតែងតែស្វែងរកឃើញនៅអំណរសន្តិភាពសេចក្តីសង្ឃឹមការទុកចិត្តហើយយើងបានទទួលកម្លាំងសារជាថ្មីមកពីព្រះជាម្ចាស់ផងដែរ But me and Jaden decide to click on the password gratitude. All the time, we always find the joy, peace, hope, encouragement and strength from the God. ចុះអ្នកទាំងអស់គ្នាវិញ So how about you? តើអ្នកនឹងថ្វាយការដឹងគុណទៅកាន់ព្រះជាម្ចាស់បានដោយរបៀបណាដែរ So will you still give thanks to the God នៅពេលដែលអ្នកស្ថិតនៅក្នុងស្ថានភាពនិងកលៈទេសៈដែលលំបាក when you're still in a difficult circumstance? ប្រហែលជាអ្នកធ្លាប់មានបទពិសោធន៍ឬក៏អ្នកកំពុងតែស្ថិតនៅក្នុងស្ថានភាពដែលលំបាកនៅពេលនេះ Maybe you have experienced before, or you are in difficult situation right now ជាមួយនឹងបញ្ហានៅក្នុងគ្រួសាររបស់អ្នក with the problem of your family, ប្រហែលជាបញ្ហាហិរញ្ញវត្ថុ or the problem of the financial, ទំនាក់ទំនងអាពាហ៍ពិពាហ៍របស់អ្នក
or your relationship in your marriage ឬមួយក៏បញ្ហាការរកស៊ីនិងការងាររបស់អ្នក or the problem with the business or at work. ហើយយើងគិតថានេះមិនមែនជារឿងងាយស្រួលនោះទេនៅពេលដែលយើងកំពុងតែស្ថិតនៅក្នុងស្ថានភាពដែលលំបាកខ្លាំងបំផុតនោះ And I'm sure we would think that it's not easy when we are in a difficult situation. ហើយអ្នកគិតថានេះមិនមែនជារឿងងាយស្រួលនោះទេនៅពេលដែលយើងស្ថិតនៅក្នុងស្ថានភាពដែលលំបាកបំផុតនោះ And you think this is not easy when you are in the most difficult situation. ព្រោះយើងអត់មានអារម្មណ៍តតែសោះនៅក្នុងការចំណាយពេលជាមួយនឹងព្រះជាម្ចាស់ក្នុងការអធិដ្ឋានឬមួយក៏អានព្រះគម្ពីរនោះ Because we have no feeling to spend time with the God reading the Bible or praying. ប៉ុន្តែខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាបានដឹងថាអត្តចរិតនៃការដឹងគុណមិនមែនជាអារម្មណ៍នោះទេ But I want you all to know that a grateful attitude is not a feeling. តែវាគឺជាជំរើសដោយដែលខ្ញុំបានប្រាប់អ្នកទាំងអស់គ្នាតាំងពីដើមដំបូងមកអញ្ចឹងថាការដឹងគុណគឺជាជំរើសដ៏ល្អបំផុតប្រចាំថ្ងៃដែលពួកយើងគួរតែជ្រើសរើសយក But it is a choice, as I said before. Gratitude is the best daily choice in our life. ការដឹងគុណជួយមនុស្សឲ្យមានអារម្មណ៍វិជ្ជមានកាន់តែច្រើនទទួលយកបទពិសោធន៍ល្អៗរីកចម្រើនផ្នែកសុខភាពរបស់ពួកគេដោយដោះស្រាយការលំបាកនិងកសាងទំនាក់ទំនងដែលរឹងមាំ Gratitude helps people feel more positive emotions, release good experience, improve their health, deal with the adversity and build strong relationship. ខ្ញុំដឹងថាមិនមែនជារឿងងាយស្រួលនោះទេនៅពេលដែលយើងត្រូវថ្វាយការដឹងគុណទៅកាន់ព្រះជាម្ចាស់នៅក្នុងខណៈពេលដែលពួកយើងកំពុងតែនៅក្នុងពេលវេលាដ៏លំបាក And I know that it's certainly not always easy to give thanks to the God when you are in difficult time. ប៉ុន្តែលើពីនេះទៅទៀតខ្ញុំបានស្វែងរកឃើញថានៅពេលដែលយើងទទួលនៅពេលវេលាដែលល្អៗហើយមានភាពស្រណុកសុខស្រួលយើងក៏ពិបាកនៅក្នុងការថ្វាយការដឹងគុណទៅកាន់ព្រះជាម្ចាស់ផងដែរ Yes, but more than that, I find that when we have the good time and comfortable time with the God, we can also easily to forget to give thanks to the God. ពេលឃើញខ្លួនបានជាសះស្បើយដូច្នេះមានមនុស្សម្នាក់នៅក្នុងចំណោមអ្នកទាំងនោះត្រឡប់មកវិញទាំងលើកដំកើងសេរីរុងរឿងរបស់ព្រះអង្គម្ចាស់ដោយពន្លឺសំឡេងខ្លាំងៗផងគាត់ក្រាបទាបព្រះបាទទារបស់ព្រះយេស៊ូវអោនក្បាលដល់ដីហើយអរព្រះគុណព្រះអង្គអ្នកនោះគឺជាអ្នកស្រុកសាម៉ារីព្រះយេស៊ូវមានព្រះបន្ទូលទៅកាន់គេថាតើអ្នក10នាក់ទៀតមិនបានជាបរិសុទ្ធគ្រប់គ្នាទេឬចុះ9នាក់ទៀតនៅឯណា Yes, one of them, when he saw he was healed, came back, praising God in a loud voice. He threw himself at Jesus' feet and thanked him. And he was a Samaritan. Jesus asked, "Were not all 10 cleansed? Where are the 9?" ដោយដែលយើងបានឃើញនៅក្នុងខគម្ពីរនេះស្រាប់ As we see in this Bible verse, តើការអស្ចារ្យអ្វីដែលបានកើតឡើងនៅក្នុងជីវិតរបស់អ្នកនៅជុំវិញជីវិតរបស់អ្នកតែអ្នកបែរជាមានអារម្មណ៍ថាធម្មតា what is the miracle that happened in your life, but you still feel that it's really normal things? ប្រហែលជាយើងកំពុងគិតថានេះគឺជារឿងធម្មតាឬមួយក៏យើងគិតថាវាជាការចៃដន្យដែលការអស្ចារ្យទាំងអស់នេះបានកើតឡើង Or maybe you would think that it's just like an incident only. ហើយអ្នកចាប់ផ្ដើមធម្មតាជាមួយនឹងព្រះពរនិងការអស្ចារ្យដែលបានកើតឡើងនៅក្នុងជីវិតរបស់អ្នកក៏ដូចជាការអស្ចារ្យដែលបានកើតឡើងជុំវិញអ្នកផងដែរ And you start to be normal with the blessing and the miracle that happen in your life as well as surround your life. ហើយអ្នកមិនចាប់អារម្មណ៍នៅក្នុងការថ្វាយការដឹងគុណទៅកាន់ព្រះជាម្ចាស់នោះទេ And you are not interested in giving that gratitude to God. កុំខ្វល់ខ្វាយនឹងអ្វីឡើយផ្ទុយទៅវិញនៅក្នុងគ្រប់កលៈទេសៈទាំងអស់ត្រូវទូលព្រះអង្គម្ចាស់ឲ្យជ្រាបពីសំណូមពររបស់បងប្អូនដោយអធិដ្ឋានទូលអង្វរទាំងអរព្រះគុណព្រះអង្គផងធ្វើដូច្នេះសេចក្តីសុខសាន្តរបស់ព្រះជាម្ចាស់ដែលហួសពីការស្មានរបស់មនុស្សនឹងស្ថិតជាប់នៅក្នុងចិត្តគំនិតរបស់បងប្អូនដែលរួមនៅក្នុងអង្គព្រះគ្រីស្ទយេស៊ូវមិនខាន Do not be anxious about anything, but in every situation by prayer and petition with thanksgiving present your request to the God, and the peace of the God which transcends all understanding will guard your heart and your mind in Jesus Christ. ដូច្នេះមិនថាអ្នកកំពុងតែជួបពេលវេលាដ៏លំបាកឬកំពុងតែនៅក្នុងស្ថានភាពដ៏ល្អនោះទេថ្វាយការដឹងគុណទៅកាន់ព្រះជាម្ចាស់គ្រប់ពេលវេលាគ្រប់កលៈទេសៈទាំងអស់ So whether you are facing with a hard time or good time or any circumstance,
give thanks to the God. តើអ្នកនឹងថ្វាយការដឹងគុណដោយរបៀបណានៅក្នុងសប្តាហ៍នេះ So how are you going to show gratitude this week? ការដឹងគុណមានសម្លេងនិងសកម្មភាព Gratitude has a voice and action. តោះយើងនឹងធ្វើជាមនុស្សដែលបានកត់សម្គាល់ដោយការដឹងគុណ So let's be the people that are noticed by the gratitude. ត្បិតការដឹងគុណនឹងនាំមកកាន់នូវអំណរសន្តិភាពសេចក្តីសង្ឃឹមការលើកទឹកចិត្តហើយនឹងកម្លាំងមកកាន់អ្នក For the gratitude will lead you to joy, bringing peace, hope, encouragement, and strength to you. ចូលសរសើរដំកើងព្រះអង្គម្ចាស់ត្បិតព្រះអង្គសែនល្អព្រះハរតីស្រឡាញ់របស់ព្រះអង្គមិនចេះរីងស្ងួតឡើយយើងរាល់គ្នាសិតតែត្រូវបានលួសឲ្យមានសេរីភាពដោយព្រះអង្គម្ចាស់ចូលចេញទៅហើយប្រាប់ពិភពលោកនេះ Oh, thanks God. He's so good. His love never runs out. All of you set free by God. So tell the world. ព្រះជាម្ចាស់បានប្រទាននៅកាដូដ៏អស្ចារ្យមួយមកកាន់យើងទាំងអស់គ្នាហើយកាដូនោះគឺជាវត្តមានរបស់ព្រះវិញ្ញាណបរិសុទ្ធដែលគង់នៅក្នុងជីវិតរបស់ពួកយើងគ្រប់គ្នា God has given us a wonderful gift, and that is the presence of the Holy Spirit, and He dwells amongst us. ដោយរច្ចានុភាពរបស់ទ្រង់ដែលគង់នៅក្នុងយើងទ្រង់បានប្រទានឲ្យយើងនៅភាពក្លាហានក្នុងការចេញទៅប្រោះអ្នកឈឺឲ្យបានជាបណ្ដេញអារក្សហើយផ្សាយដំណឹងល្អទៅកាន់មនុស្សគ្រប់គ្នាទាំងអស់ With His power in us, He will give us the courage to go out, heal the sick, cast out the demon, and share the good news. ដូច្នេះខ្ញុំពិតជាអរគុណព្រះអង្គម្ចាស់ខ្លាំងមែនទែនដែលបានប្រទានព្រះវិញ្ញាណបរិសុទ្ធមកកាន់ជីវិតរបស់យើងហើយទ្រង់គឺជាកាដូដ៏អស្ចារ្យបំផុតដែលពោពេញទៅដោយឫទ្ធិចានុភាពផងដែរ So I just want to thank to the God that giving us the Holy Spirit and His greatest gift of the power. តោះឥឡូវយើងនឹងចូលទៅកាន់ DNA ចុងក្រោយរបស់ពួកយើងទាំងអស់គ្នារួចរាល់ហើយឬនៅ So let us now go into our last DNA together. So are you ready? វ៉ាវអ្នកទាំងអស់គ្នាគ្រាន់តែឃើញរូប DNA មួយនេះក៏ដឹងថាអត់ធម្មតាដែរ Wow, everyone. Even the picture of the DNA, I feel already it's so special. ចង់ដឹង DNA ចុងក្រោយរបស់យើងមានអត្ថន័យដូចម្តេចដែរឬទេយើងនឹងចូលទៅមើលទាំងអស់គ្នា Do you want to know what is the meaning of this DNA? So let's have a look together. យើងជាអ្នកសងព្រេងដែលប្រថុយប្រឋានគ្រប់ពេលវេលាទាំងអស់អំណររបស់យើងគឺផ្ទុយពីភាពជាសាសនាដែលគ្មានជីវិតការលោតរាំការសោកសប្បាយបង្ហាញពីជីវិតរបស់យើងហើយយើងបានបដិញ្ញាចិត្តថានឹងបញ្ចេញនូវសក្តានុពលទាំងអស់ដែលមាននៅក្នុងយើងមុនពេលយើងស្លាប់បាត់ទៅ We are adventurers who take the risk and grab the lion by the horn. Our joy stands in opposition to lifeless religion. Dancing and laughter mark our life. And we are determined to release all our potential before we die. នៅពេលដែលខ្ញុំឃើញ DNA មួយនេះមនុស្សទី1ដែលខ្ញុំនឹកឃើញមុនគេគឺប្តីរបស់ខ្ញុំ Jaden. When I saw this DNA, the first person I thought of was my husband Jaden. បើសិនបើអ្នកទាំងអស់គ្នាស្គាល់គាត់អ្នកទាំងអស់គ្នាប្រហែលជាដឹងហើយថាគាត់គឺជាមនុស្សម្នាក់ដែលចូលចិត្តការផ្សងព្រេងខ្លាំងមែនតើ If everyone know him, he's really a person who loves the adventurous. គាត់ចូលចិត្តជិះម៉ូតូចូលក្នុងព្រៃបោះតង់ហើយបើសិនមកគាត់បោះតង់វិញគាត់អត់ចូលចិត្តបោះតង់កន្លែងណាដែលគេហៅថាជាតំបន់បោះតង់សហគមន៍ដែលមានសុវត្ថិភាពមានអ្នកការពារគាត់ចូលចិត្តបោះតង់កន្លែងណាដែលមានព្រៃស្ងាត់ៗតែម្ដង He likes riding a motorbike to camp in the forest. And he does not like the camp in the secure area. He likes the camp in the forest. មានមិត្តភ័ក្តិរបស់ខ្ញុំម្នាក់បានសួរមកកាន់ខ្ញុំថាប្តីវលៈចូលចិត្តទៅក្នុងព្រៃជិះម៉ូតូឡើងផ្លូវដែលពិបាកហើយគ្រោះថ្នាក់ឡើងភ្នំចុះភ្នំផ្លូវអាលាក់វលៈអត់បារម្ភថាគាត់មានគ្រោះថ្នាក់អី A friend of our mine asked, your husband once take a motorbike and drive into the forest, climb up the mountain and set up the tent. Are you afraid of danger? ខ្ញុំបានប្រាប់ទៅមិត្តភ័ក្តិរបស់ខ្ញុំវិញថានៅពេលដែលចេដិនធ្វើអ្វីដែលគ្រោះថ្នាក់ឲ្យប្រថុយប្រឋានខ្ញុំអត់សូវជាបារម្ភប៉ុន្មានទេប៉ុន្តែខ្ញុំពិតជាមានការបារម្ភខ្លាំងមែនតើនៅពេលដែលគាត់ធ្វើអ្វីដែលមិនសូវប្រថុយប្រឋានហើយនឹងគ្រោះថ្នាក់ Yes, I want to tell everyone that if Jaden do something that risky, I'm not so worried. But I'm so worried when Jaden does easy things. ហេតុអីអ្នកទាំងអស់គ្នា
So why is that? ព្រោះមានពេលមួយដែលគាត់ជិះម៉ូតូនៅតាមដងផ្លូវដែលរាបស្មើជាមួយនឹងល្បឿនយឺតហើយចរាចរណ៍ទូលាយអត់មាននរណាម្នាក់មកបុកគាត់តតែសោះតែគាត់បែរជារេចង្កូតចូលទៅអញ្ចាំងផ្លូវហើយដួលកប់ផុកតែម្ដង Because there was a time when he rode on the road at a slow speed, the traffic was fine, and there's no even one hitting him. But he turned the steering wheel into the sidewalk and fall down into the mud. មានពេលមួយទៀតអ្នកទាំងអស់គ្នាដែលគាត់ដួលកាប់មុខទាំងចំហតែម្ដងនៅពេលដែលគាត់ដើរនៅក្នុងផ្ទះជាមួយនឹងឥដ្ឋការ៉ូហ្នឹងគឺអត់មានអ្វីដែលនៅជាប់នឹងជើងគាត់សោះប៉ុន្តែជាមួយនឹងការ៉ូដែលរៀបស្មើដែលមានអីតាក់ជើងគាត់តែគាត់បែរជាដួលមិនដួលធម្មតាគឺដួលចំហទៅគឺពាំងទៅតែម្ដងអ្នកទាំងអស់គ្នា And I remember another time also, it was suddenly fell his face down when he walked in the house on the little floor that had nothing to step his feet, but he fell the face down on the ground. អញ្ចឹងបានថានៅក្នុងនាមខ្ញុំជាប្រពន្ធរបស់ Jaden ខ្ញុំពិតជាអត់មានការព្រួយបារម្ភនៅពេលដែលគាត់ធ្វើរឿងដែលប្រថុយប្រឋានតែខ្ញុំព្រួយបារម្ភនៅពេលដែលគាត់ធ្វើរឿងអីដែលស្រួលតែមើលទៅជាមានគ្រោះថ្នាក់វិញ Yes, I was really sad that being Jaden's wife, I was really worried when I saw Jaden doing less risky the things. ដំបូងឡើយនៅពេលដែលខ្ញុំចាប់ផ្ដើមស្គាល់ Jaden ពេលដែលយើងអត់ទាន់រៀបការជាមួយគ្នាខ្ញុំពិតជាឆ្ងល់ពីគាត់ខ្លាំងមែនតើតែហេតុអ្វីបុរសម្នាក់នេះតែងតែចូលចិត្តធ្វើអ្វីដែលផ្សងព្រេងហើយប្រថុយប្រឋានប្រឈមមុខជាមួយនឹងគ្រោះថ្នាក់ខ្លាំងមែន In the first, I really wonder why this guy always have to do like the adventurous, risky and the dangerous things. ខ្ញុំតែងតែគិតនៅក្នុងចិត្តហើយពេលខ្លះខ្ញុំសួរគាត់ថាមិនបងឯងចូលចិត្តធ្វើអីដែរបាក់ធ្វើខ្លួនឯងឲ្យបាក់ធ្វើអីធ្វើអញ្ចឹងដើម្បីអីគេ And sometimes I even ask, why do you need to make yourself do that? And why did you do that? ប៉ុន្តែអ្នកទាំងអស់គ្នាបន្ទាប់ពីខ្ញុំស្គាល់ព្រះជាម្ចាស់ច្បាស់ទើបខ្ញុំយល់ពីហេតុផលទាំងអស់នេះ Yes, everyone. But when I was only after I got to know God, and now I realize that. ព្រះជាម្ចាស់បានត្រាស់ឲ្យយើងឲ្យរស់នៅជីវិតដែលពោរពេញទៅដោយការផ្សងព្រេង God is calling us to live a life of adventure. ដូច្នេះហើយបានជាបុរសម្នាក់នេះតែងតែវឹកហាត់ខ្លួនរបស់គាត់ជាប្រចាំជាមួយនឹងការផ្សងព្រេងមិនថារបៀបដែលគាត់ដើរលេងមិនថាចំណង់ចំណូលចិត្តរបស់គាត់ឬក៏ផ្នត់គំនិតនៃការគិតរបស់គាត់ទេគាត់តែងតែត្រៀមនឹងបង្វឹកខ្លួនគាត់សម្រាប់ការផ្សងព្រេងគ្រប់ពេលវេលា Yeah, that's why this guy trained himself regularly with adventure. And no matter what his hobby, passion and his mindset is. ពីព្រោះគាត់ដឹងយ៉ាងច្បាស់ថាវាមានការប្រថុយប្រឋាននៅក្នុងដំណើរនៅការផ្សងព្រេង Because he know clearly that there's always going to be risk with the adventure. ហើយព្រះយេស៊ូវគឺជាគំរូដ៏ល្អបំផុតនៅក្នុងការរស់នៅជីវិតដោយពោរពេញហើយស្លាប់ដោយទទេ And Jesus is the greatest example of live full and die empty. អ្នកមិនអាចដើរតាមព្រះយេស៊ូវដោយគ្មានការប្រថុយប្រឋាននោះទេ You cannot follow him by not taking any risk in your life. គឺមានអំណាចនៅក្នុងអ្នកប្រថុយប្រឋាន There's a power in the risk taker. ហើយនេះគឺជាព្រះបន្ទូលសន្យារបស់ព្រះជាម្ចាស់ And this is the God promise. ទ្រង់មិនបានឲ្យអ្នកទាំងអស់គ្នាចូលទៅកាន់ដំណើរផ្សងព្រេងដែលមានការប្រថុយប្រឋានដោយដៃទទេនោះទេ He didn't allow you to come on the risk taking the journey with the empty hands. គឺមានបុគ្គលម្នាក់ដែលតែងតែសម្លឹងមកកាន់អ្នកហើយនៅជាមួយអ្នកហើយបុគ្គលនោះគឺព្រះវិញ្ញាណបរិសុទ្ធទ្រង់គឺពោរពេញទៅដោយអំណាច You will always have a person who keep watching and staying with your side. He is the Holy Spirit and he is full of the power. ហើយរាជានុភាពរបស់ទ្រង់បានចាក់បំពេញជីវិតរបស់យើងជារៀងរាល់ថ្ងៃប៉ុន្តែលុះត្រាតែយើងចំណាយពេលជាមួយទ្រង់ជារៀងរាល់ថ្ងៃដូចគ្នាតាមរយៈការអានគម្ពីរស្ដាប់ឮពីទ្រង់ហើយអធិដ្ឋានទៅកាន់ទ្រង់ជ្រមុជខ្លួនរបស់អ្នកនៅក្នុងព្រះបន្ទូលដ៏មានរាជានុភាពរបស់ទ្រង់ជារៀងរាល់ថ្ងៃឲ្យស៊ីជម្រៅ And his power will keep falling in you every day. Only when you start spending your time with him by reading the Bible or hearing the word from the God or praying or taking yourself further and deeper in his words. ហើយតាមរយៈការចំណាយពេលជាមួយនឹងព្រះជំនឿរបស់អ្នកនឹងត្រូវបានពង្រឹងឡើង And through the spending the time with the God, your faith will be strengthened
as well. ខ្ញុំដឹងថាយើងសិតតែចង់ឃើញការបំបែកនៅបញ្ហាណាមួយដែលមាននៅក្នុងជីវិតរបស់យើងហើយយើងចង់យកឈ្នះទៅលើការផ្សងព្រេងដល់ប្រថុយប្រឋានដែលមាននៅចំពោះមុខយើងផងដែរ I believe that we all want to see the breakthrough in your life, and we want to overcome all the risks or taking journey that we are facing. ប៉ុន្តែបើអ្នកពិតជាចង់ឃើញការបំបែកនៅក្នុងជីវិតរបស់អ្នកត្រូវតែបំបែកតំបន់សុខស្រួលរបស់អ្នកដែលគេហៅថា comfort zone របស់អ្នកហ្នឹងហើយអ្នកត្រូវយកឈ្នះជាមុនជាមួយនឹងភាពធម្មតារបស់អ្នកជាមុនសិន And if you really want to see the breakout, you need to break out in your comfort zone first, especially your normal life. តើអ្នកគឺជាអ្នកដែលប្រថុយប្រឋានឬក៏ជាអ្នកដែលតែងតែប្រុងប្រយ័ត្ន So are you a risk taker or plain safe person? ធ្វើអ្វីដែលអ្នកខ្លាចបំផុត Do what you fear most. ត្បិតជីវិតរបស់យើងមិនមែនត្រឹមតែរស់នៅហើយស្លាប់នោះទេតែយើងត្រូវរស់នៅដោយពោពេញហើយស្លាប់ដោយទទេ Because we are not only to live and to die, but we live full and die empty. មានន័យថា It means យើងត្រូវតែគាស់នៅសក្តានុពលទាំងអស់នោះចេញមកខាងក្រៅ we have got to get that potential out. យើងមិនមែនត្រឹមតែកើតមកដើម្បីប្រឹងធ្វើការរកស៊ីផ្គប់ផ្គង់ទៅលើការរៀនសូត្ររបស់កូនឬក៏ព្យាយាមរកទ្រព្យសម្បត្តិសន្សំដើម្បីទុកឲ្យកូនជំនាន់ក្រោយនោះទេ Before we pass away, we are not just born to work or earning the money to support our children or education or trying to store up our wealth or for them. ប៉ុន្តែខ្ញុំជឿជាក់ថាច្រើនជាងនេះទៅទៀតដែលអ្នកអាចធ្វើបាន But I believe that there's much more that you can do it. ខ្ញុំចង់ឲ្យអ្នកបានដឹងថាមានគោលបំណងដែលព្រះជាម្ចាស់បានដាក់នៅក្នុងជីវិតរបស់អ្នកហើយនោះគឺជាផែនការដ៏អស្ចារ្យដែលទ្រង់បានត្រៀមសម្រាប់អ្នកហើយទ្រង់កំពុងតែត្រាស់ហៅអ្នកសម្រាប់កិច្ចការនេះ And I want you to know that there's God purpose in your life, and that is His amazing plan that He's prepared for your life is calling you for this. ដូច្នេះតើអ្នកចង់ឲ្យគេចងចាំអ្វីពីអ្នកនៅពេលដែលអ្នកស្លាប់បាត់ទៅ So what do you want the other to remember about you when you die? ខ្ញុំចង់នាំអ្នកទាំងអស់គ្នាចូលទៅមើលរឿងដែលបានកើតឡើងនៅក្នុងសៀវភៅពងសាវតារស័ក្តិខ្សែទី I want to bring everybody to see the Bible verse in 2 Kings chapter 13. អំពីរឿងរបស់លោកអេលីសេ It's about Elisha. លោកអេលីសេគាត់គឺជាព្យាការីម្នាក់នៅក្នុងជំនាន់ដើម At the time, Elisha was a prophet. ហើយនៅពេលដែលគាត់បានស្លាប់ទៅគឺជាពេលវេលាមួយដែលជនជាតិប៉េលេស្ទីនហើយនិងជនជាតិអ៊ីស្រាអែលកំពុងតែស្ថិតនៅក្នុងសង្គ្រាមជាមួយគ្នា So when he died, there was in the war between Israel and Palestine. ហើយមានពេលមួយជនជាតិអ៊ីស្រាអែលប្រមាណអ្នកគាត់បានសែងសាកសពមិត្តភ័ក្តិរបស់គាត់ដែលស្លាប់នឹងយកទៅកប់ And there was a time the Israel carried that body to the place that they need to bury that body. ហើយនៅពេលដែលពួកគេកំពុងតែដើរជិតទៅដល់កន្លែងដែលត្រូវបញ្ចុះសាកសពនឹងចៃដន្យអីគេបានជួបជាមួយនឹងទាហានប៉េលេស្ទីនហើយដែលពួកគេភ័យខ្លាចខ្លាំងពេកនៅពេលនោះពួកគាត់បានទម្លាក់សាកសពនឹងចោលតែម្ដងនៅពេលដែលគាត់ដើរជិតដល់កន្លែងដែលត្រូវកប់សាកសពនឹង And when they almost arrived to the place, they saw the Philistine soldier, and they were terribly and robbed the body and hid it. ជាចៃដន្យអីសាកសពដែលបានធ្លាក់ដែលគេទម្លាក់ចោលនឹងគឺបានទៅប៉ះឆ្អឹងជាមួយនឹងឆ្អឹងរបស់លោកអេលីសេ Incidentally, the body fall onto the pit and touch the bone of Elisha. ហើយពេលនោះអ្នកទាំងអស់គ្នាសាកសពដែលស្លាប់ដែលគេមកយកទៅកប់ហ្នឹងនៅពេលដែលប៉ះឆ្អឹងជារបស់លោកអេលីសេសាកសពនោះបានរស់មានជីវិតឡើងមកវិញ Wow. When the body touched his bone, the dead body was alive. ហេតុផលដែលឆ្អឹងរបស់លោកអេលីសេអាចធ្វើឲ្យមនុស្សអាចរស់ឡើងវិញបានព្រោះតែមានសក្តានុពលដែលព្រះជាម្ចាស់បានដាក់នៅក្នុងជីវិតរបស់គាត់ហើយជាសក្តានុពលដែលគាត់មិនបានបញ្ចេញនៅពេលដែលគាត់នៅរស់ដូច្នេះហើយជាហេតុផលធ្វើឲ្យសក្តានុពលនោះកប់នៅក្នុងឆ្អឹងរបស់គាត់ Yes, the reason Elisha bone can rise the people from the dead, it's because there's still potential that God gives to the Elisha that is still not finished yet when he was alive. គឺមានសក្តានុពលដែលកប់នៅក្នុងឆ្អឹងរបស់លោកអេលីសេ There was still potential locked up in Elisha bone. ដូច្នេះខ្ញុំចង់ឲ្យអ្នកបានដឹងថាគឺមានសក្តានុពលនៅក្នុងអ្នក
So I want you to know that there's a potential in you. មានសក្តានុពលនៅក្នុងជីវិតរបស់អ្នក You have potential. ដូច្នេះហើយខ្ញុំជឿជាក់ថានេះគឺជាហេតុផលដែលយើងត្រូវតែរស់នៅដោយពោរពេញស្លាប់ដោយទទេ Yes, this is the reason why I believe we have to live full and die empty.